ហើយនាងខ្ញុំទទួលជឿព្រះយេស៊ូវគ្រីស្ទក៏ដោយសារតែព្រះអង្គជាព្រះដងសគ្រោះនៃជីវិតខ្ញុំគឺទ្រង់បានសគត់លើឈើឆ្កាងហើយទ្រង់បានលួសជីវិតខ្ញុំឲ្យខ្ញុំមានសេរីភាពជំរាបសួរនាងខ្ញុំបូសច្ច័នខ្ញុំមកពីវិហារមេតឌីសភូមិច្រែហើយអរគុណព្រះអង្គដែលខ្ញុំមានឱកាសក្នុងការដែលចែកចាយនៅទីបន្ទាល់ខ្លីរបស់នាងខ្ញុំទៅកាន់បងប្អូនទាំងអស់គ្នាដែលជាអ្នកទៅទៅជាថ្មីក៏ដូចជាអ្នកដែលបានជាជាយូរឆ្នាំហើយសម្រាប់ខ្ញុំជីវិតខ្ញុំកាលពីខ្ញុំរស់នៅមិនទាន់ជឿព្រះអង្គនោះគឺមានការលំបាកជាច្រើនហើយអរព្រគុណព្រះដែលខ្ញុំអាចឈរនៅទីនេះក្នុងប្រវត្តិមានដ៏សក្សានរបស់ព្រះអង្គផងដែរហើយទីបន្ទាល់របស់ខ្ញុំក៏ជាក្មេងដែលរស់នៅទីជនបទហើយធ្វើស្រែចម្ការធម្មតាខ្ញុំមិនដែលឃើញថាខ្ញុំមានឱកាសក្នុងការដែលរៀនចប់សាកលវិទ្យាល័យហើយបានមានជីវិតរុងរឿងដូចជាពេលនេះដែរប៉ុន្តែគឺជាព្រះអង្គដែលបានរើសខ្ញុំមកគឺតាមរយៈលោកគ្រូពង្វៀននៅខេត្តគាត់បានណែនាំឲ្យស្គាល់ព្រះវិហារនៅភ្នំពេញហើយឲ្យខ្ញុំបានមកស្នាក់នៅរស់នៅដំហើយខ្ញុំបានជឿទទួលជឿដល់ព្រះយេស៊ូវគ្រីស្ទដែលជាព្រះនៃជីវិតរបស់ខ្ញុំហើយខ្ញុំបានបំរើប៉ុនកិច្ចព្រះអង្គជាច្រើននៅព្រះវិហារដូចជាការនាំចម្រៀងហើយនឹងជាគ្រូកុមារផ្សេងផ្សេងផងដែរសម្រាប់ខ្ញុំព្រះអង្គគឺជាព្រះនៃយើងទ្រង់បានរៀបចំផ្លូវសម្រាប់ជីវិតខ្ញុំហើយពីព្រោះខ្ញុំជាម្នាក់ដែលអត់មានអ្វីសោះប៉ុន្តែព្រះអង្គបានលើកខ្ញុំឡើងឲ្យខ្ញុំជាម្នាក់ដែលមានអ្វីគ្រប់យ៉ាងដូចជាមានការរៀនបញ្ចប់ការសិក្សានៅសាកលវិទ្យាល័យហើយអាចនឹងបម្រើប៉ុនកិច្ចព្រះអង្គផ្សេងផ្សេងផងដែរនេះគឺជាទីបំទានរបស់ខ្ញុំហើយខ្ញុំសង្ឃឹមថាខ្ញុំនឹងអាចរស់នៅក្នុងប្រវត្តិមានព្រះអង្គដោយទុកចិត្តទៅកាន់ព្រះអង្គរហូតតទៅទៀតហើយនាងខ្ញុំទទួលជឿព្រះយេស៊ូវគ្រីស្ទក៏ដោយសារតែព្រះអង្គជាព្រះដងសគ្រោះនៃជីវិតខ្ញុំគឺទ្រង់បានសគត់លើឈើឆ្កាងហើយទ្រង់បានលួសជីវិតខ្ញុំឲ្យខ្ញុំមានសេរីភាពអរគុណ